ุมเพิ่มปรุงเพิ่มปีตะดาโคปะช่องผลัดปีตะดาโคสดมวยร้อยเพียร้อยกรวดบังฮันกาซาโตจบปูกองกำลังขนงปฏิบัติกาวักฮัดกาปีสนสกโปรติจิตบ่าพอมีนักสมเลือกก็ต้องรีกาจูนประยุมจิตบ่ากาปีปรุงมันนี่คือประชีพประวัติในไอแคดบัดดับบองคือบังฮันนกาโกมโตรนซาโตยังสมบัมจบปูปฏิบัติการบกกองกำลังได้บานเจงเตวักฮัดดังใบเตรียมเรศาซอกซอนเตพิบสันดาตนอบจูนดาวประชีพประวัติจิปิเซคือเตะตรงตนันการเตรียมตุบสกัดในจุนบอดได้ดังนวมดอยลูกซ้อมเรียกซีได้ป้นปองบังพลานในสกสันเพียบนังบังกอจลาจรในขนมปรติตึกเชสไลน์นังการโกมตรได้พ่อเชิงปีเบดงระบบประชีพประวัติในไข่บัตรดับบองจมพวกประบัติการระบบกองกำลังนี้คือบานสไตล์คืนท่าบอมโอนยืงปัจจุบันโชว์รูมจำในขนมกาและสากาเปียสกซอนติเพียบหนึ่งสไลน์ซอนติเพียบระบบปฏิหนึ่งขนมเปรย์ได้กำปองจะลัดกำลังตะการกูได้วักเวินนุกเก็บบานเคยประชิดประวัติแองเมนจากจิจราเนี่ยหนึ่งขนมที่รุ่งขัดบัดดับบองบานเชนคืนยังกระเซ็ตประสายหนึ่งตามดองเพลย์ដោយអ្នកខ្លះបានយកនុស្បៀងអាហារដែលមានទឹកសុទ្ធមីត្រីខកំប៉ុងជាច្រើនជូនទៅដល់កងកម្លាំងចល័តនោះទៀតផងរូបភាពទាំងនេះត្រូវបានរស័តបាត់ពីដែននៃកម្ពុជាជាច្រើនឆ្នាំមកហើយបន្ទាប់ពីកម្ពុជាមានសុខសន្តិភាពហើយរូបភាពនេះយើងធ្លាប់តែបានឃើញកាលពីជំនាន់កម្ពុជានៅមានសង្គ្រាមបាទប្រមាណជា20ឆ្នាំមុននេះគឺរូបភាពនេះគឺយើងអាចរំលឹកឡើងវិញនៅអតីតប្រវត្តិសាស្ត្ររបស់កម្ពុជាដែលកម្ពុជាធ្លាប់បញ្ជូននៅកងទ័ពពលីស្ម័គ្រចិត្តទៅការពារទឹកដីនៅក្នុងសមរភូមិជួរមុខកាយវិការទាំងនេះគឺបង្ហាញឲ្យឃើញនូវការគាំទ្រយ៉ាងមុតមមពីប្រជាពលរដ្ឋដែលគេហៅថាសមរភូមិក្រោយនោះដើម្បីគាំទ្រនឹងផ្ដល់នូវកម្លាំងចិត្តទៅដល់កងទ័ពដែលចេញទៅការពារជាតិការពារទឹកដីការពារខ្មាំងសត្រូវបាទរូបភាពប្រឹងមិញនេះគឺបានធ្វើឲ្យមានការចាប់អារម្មណ៍យ៉ាងខ្លាំងពីមហាជនហើយវាបានស្ដែងពីទឹកចិត្តរបស់ប្រជាពលរដ្ឋដែលស្រឡាញ់កងកម្លាំងប្រដាប់អាវុធស្រឡាញ់សុខសន្តិភាពស្ថិរភាពសង្គមដែលយើងបានរក្សាប្រមាណជាក្នុងរយៈពេល20ឆ្នាំចុងក្រោយនេះបាទតាមរយៈនៅសកម្មភាពនេះគឺគេចង់បញ្ជាក់អំពីការគ្រប់គ្រងរបស់ប្រជាពលរដ្ឋទាំងអស់នៅក្នុងប្រតិបត្តិការរក្សាសន្តិសុខសណ្ដាប់ធ្នាប់ជៀសវាងនៅការប៉ុនប៉ងបង្កវិធានសាណាចលាចលណាមួយនៅក្នុងប្រទេសហើយពួកគាត់ក៏បានចង់បង្ហាញថាគាត់មិនពេញចិត្តមិនគ្រប់គ្រងនៅការវិលត្រឡប់មកវិញនៅភាពចលាចលនៅក្នុងសង្គមណាមួយដោយបុគ្គលសំរៀងស៊ីដែលជាជនប្រឆាំងនោះឡើយបាទដូច្នេះព្រឹកមិញនេះគឺថាមានកម្លាំងបាទដែលចូលរួមវឹកហាត់ចល័តក៏ចល័តតាមព្រំដែនកម្ពុជាថៃបាទហើយនៅក្នុងគោលដៅដើម្បីត្រៀមរក្សានៅសុខសន្តិភាពសម្រាប់ស្នប់ស្ថិរភាពនយោបាយក្នុងករណីដែលមានចលាចលណាមួយតាក់ទងទៅនឹងផែនការរបស់លោកសំរៀងស៊ីក្នុងការគៀងគរប្រមូលប្រជាជនមហាជនដើម្បីធ្វើចលនាផ្ដួលរំលំរដ្ឋាភិបាលនោះបាទបើតាមគេហទំព័ររបស់លោកសំរៀងស៊ីបានបញ្ជាក់យ៉ាងច្បាស់លោកបានផ្ញើសារជាចុងក្រោយរបស់គាត់នៅថ្ងៃទី9ហ្នឹងយ៉ាងណានោះក្រសុំជំរាបបងប្អូនសាធារណជនសូមកុំអោយផ្អើលសូមកុំអោយខ្វល់ខ្វាយពីរឿងអ្វីគាត់មកជារឿងរបស់គាត់បាទយើងធ្វើការរបស់យើងគិតតែអកអំបុកណាស្របតាមគោលនយោបាយរបស់រាជរដ្ឋាភិបាលក៏ដូចជាសម្ដេចតេជោលោកគាត់សុំប្រកាសឲ្យប្រមាណអង្គភាពឯនោះប្រមាណ500អង្គភាពឯលោកកតុងបាទទោះយ៉ាងណាក៏ដោយក៏សុំចំពោះខ្ញុំនៅតែផ្សាយព័ត៌មានដដែលទេថ្ងៃទី9ហ្នឹងបាទហើយបើការពីព្រឹកមិញទៀតបាទក៏សូមជំរាបដល់សាធារណជនដែរនៅឯប្រទេសមានជ័យលោកតងក៏មានការចល័តតបផងដែរបាទអញ្ចឹងសូមឲ្យបងប្អូនកុំបារម្ភបាទកុំបារម្ភអីសោះថាប្រទេសយើងអីប្រទេសយើងនៅតែសុខសន្តិភាពទីណាមានប្រមុខរាជរដ្ឋាភិបាលស្របច្បាប់កាន់អំណាចនៅតែមានសន្តិភាពដដែលអញ្ចឹងអ្វីដែលខ្ញុំចង់បានជំរាបបងប្អូនថាកុំផ្អើលអីបាទកុំផ្អើលអីពេលណាចល័តតប
quạt thòm ra càng nghe bà quạt càng nghe bà dướng cứ càng nghe rơ xí tư riêng tư thưa ca của thưa ca đó khiêm thì giấy bò miên cứ giấy bò miên đó cho bị bò miên tư ọ bọc các bạn đấy ngay thì muốn vẫn chẳng